រឿងនាងកាលីយក្ខិនីព្រះសម្មាសម្ពុទ្ធបរមសាស្តាទ្រង់ប្ររពស្រីអាមនាជាស្រីដែលគ្មានកូន នាងដឹងថាខ្លួនប្រកាសជាពុំមានកូន ហើយនាងខ្លាចប្តីមានប្រពន្ធថ្មីទៀតដែលនាងមានកូនបាន ប្រពន្ធថ្មីនោះនឹងមានអំណាចធំជាងខ្លួនទើបនាងកាត់ចិត្តដើរទៅរកស្ត្រីម្នាក់ឲ្យមកប្តីធ្វើជាប្រពន្ធដោយខ្លួនឯងមិនយូរប្រមាណប្រមាណស្រីដែលនាងរកមកឲ្យប្តីធ្វើជាប្រពន្ធថ្មីនោះក៏មានប្តីពោះនាងប្រពន្ធដើមដឹងថានាងប្រពន្ធចុងមានប្តីពោះហើយក៏យកថ្នាំពឹសមកឲ្យនាងប្រពន្ធចុងផឹក នាងប្រពន្ធចុងស្មានថាជាថ្នាំសម្រាប់រក្សាកក៏យកថ្នាំពឹសនោះទៅផឹកនាងប្រពន្ធចុងបានរកលលូតគួនស្លាប់ដល់ទៅ2ដង2លើកព្រោះថ្នាំពឹសរបស់ប្រពន្ធដើមនៅលើកនៅលើកទី3ប្រពន្ធចុងត្រូវស្លាប់ព្រមទាំងកូនក្នុងពោះព្រោះថ្នាំពឹសរបស់ប្រពន្ធដើមដូចជាលើកមុនមុនដែរ ប្តីបានដឹងរឿងនោះហើយក៏វាយធ្វើបាបប្រពន្ធដើមរហូតដល់ស្លាប់តែម្ដងនាងប្រពន្ធដើមនិងនាងប្រពន្ធចុងតាំងពីរនាក់នោះបានចងកម្មពៀវេរានឹងគ្នាម្នាក់ម្នាក់គឺប្រពន្ធចុងស្លាប់បានទៅកើតជាមេឆ្មា ប្រពន្ធដើមស្លាប់ទៅកើតជាមេមនមេឆ្មាបានស៊ីពងមននិងមេមន ប្រពន្ធដើមស្លាប់ពីមេមនទៅកើតជាមេខ្លាប្រពន្ធចុងមេឆ្មាកើតជាមេប្រាស់មេខ្លាស៊ីមេប្រាស់ប្រពន្ធចុងមេប្រាស់កើតជានាងយក្ខិនីប្រពន្ធដើមមេខ្លាបានកើតមកនាងកុលធីតានាងយក្ខិនីបានចាប់កូននាងកុលធីតាស៊ីអស់ដល់ទៅ2 3លើក នៅលើកទី3នាងកុលធីតាបាននាំកូនខ្ចីរបស់នាងត្រឹតទៅផ្ទះដើមកំណើតរបស់ខ្លួនលុះទៅដល់ពាក់កណ្ដាលផ្លូវស្រាប់តែនាងយក្ខិនីដេញតាមក្រោយមកប្រកាសប្រកាសនាងកុលធីតាបានឃើញនាងយក្ខិនីដេញតាមក្រោយខ្លួនយ៉ាងនោះ មានការតត់តត់ឆ្លត់ភ័យខ្លាចជាទីបំផុតហើយបានរត់ជួលទៅក្នុងវត្តព្រះជេតពនមហាវិហារជួនជាកាលពេលនោះព្រះសាស្តាបរមគ្រូនៃយើងកំពុងទ្រង់សម្ដែងនៅព្រះធម៌ទេសនាអប